ប្របងរឿងអីប្របងរឿងអីតើមានរឿងអវ័យបានជាស្រដីអ្នកឯងធ្វើអវ័យបងជាមនុស្សឈួតឬក៏ជាមនុស្សជាអូអ៊ីស្រីស្ដាប់បទចម្រៀងក្នុងចឹងចឹងចឹងធ្វើអីតើមានស្រីស្ដាប់មានបានតើមានអីអូសំទៅកន្លែងណាដែលមេអត់មានស្រីយោយោយោ Yo. Romantic. I know what you mean. Two items.